បងប្អូនណាជឿយេហួទេយេហួជាមួយសំរងស៊ីគាត់ខំប្រឹងបំរើលោកហ៊ុនសែនលោកហ៊ុនសែនត្រូវការត្រូវការគេហៅថាក្រុមប្រឆាំងសពនិមិត្តមួយដើម្បីនឹងបន្តចាក់ចងប្រជាជនយកលេសថាប្រជាជននឹងប្រឆាំងនឹងរាជការចង់ធ្វើបដិវត្តពណ៌អញ្ចឹងនៅក្នុងទ្រឹស្ដីកុម្មុយនីសវាទាល់តែបកហ្នឹងគាត់បង្កើតណាគាត់បង្កើតសត្រូវហើយសត្រូវហ្នឹងគឺបកគាត់បង្កើតនៅក្នុងសម័យអេសរៈគេបង្កើតពួកអេសរោចៈតែប្រែមកថាអេសរៈចោលឥឡូវគេខំប្រឹងបង្កើតអានោះដើម្បីឃោសនារឿងអ្នកជឿអ្នកចូលអត់សំខាន់ទេរឿងសំខាន់ជាងគេគឺគេមានបាវខ្សាច់មួយសម្រាប់ដាល់អញ្ចឹងយេហួជាមួយនឹងសំរងស៊ីណាខំប្រឹងជួយណា promote OK ខំប្រឹងជួយ promote ខំប្រឹងជួយ promote ណាខំប្រឹងជួយ promote ណាខំប្រឹងជួយ promote គេហៅថានយោបាយដើម្បីឲ្យលោកហ៊ុនសែនណា OK ណាដើម្បីឲ្យលោកហ៊ុនសែននឹងយកអាហ្នឹងពេលណាមានមានលំបាកអីហ្នឹងគឺងាកមកឲ្យកថោគាត់ហ្នឹងអឺជេពោលវាយបហាទៅអញ្ចឹងទៅណាដូចឧទាហរណ៍ថាលោកហ៊ុនសែនខំប្រឹងចាញ់មកនិយាយណាចាញ់មកនិយាយពីរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីអីចឹងដែរដែលគាត់បំភ្លេចចោលគាត់ហែកចោលកាត់បាត់ណាគាត់មកអញ្ចឹងធ្វើសេចក្តីអត្ថាធិប្បាយឡើងវិញអញ្ចឹងទៅហើយលោករងស៊ីគាត់បំរើនយោបាយអញ្ចឹងទៅឥឡូវយេហួបំរើនយោបាយបាត់យេហួណាបាត់យេហួណាបាត់យេហួទៅស្រាប់តែឥឡូវហ្នឹងចេញយេហួមកអញ្ចឹង scenario នេះគឺអញ្ចេះណាលោកវៀងវ៉ាន់ទិញគឺសំរងស៊ីបង្កើតរដ្ឋាភិបាលយេហួបង្កើតរដ្ឋសភាបោះឆ្នោតសេរីនិងយុត្តិធម៌ណាឃើញទេអាហ្នឹងអញ្ចឹងណាណាបង្កើតបង្កើតទោះបីជឿឬមិនជឿក្តីណាទោះបីជឿឬមិនជឿក្តីណាទោះបីជឿឬមិនជឿក្តីក៏គេធ្វើរឿងនឹងឡើងបាទទោះបីជឿឬមិនជឿក្តីគេធ្វើរឿងនឹងឡើងណាដូចឧទាហរណ៍អឺដូចឧទាហរណ៍អញ្ចឹងណាដែលឮសូរ អ្វីដែលចាក់ប្រាចាក់ចេញពីសិទ្ធិសញ្ញាថ្ងៃ2 3ដុល្លារអានឹងតែអ្នកអញតែខ្លាំងបើពិតតែអ្នកខ្លាំងមែនក៏និយាយអំណាចនិយាយនឹងសែនទៅប្រាប់ថាផ្លាស់ប្ដូររបបមានខ្មែរពូនខ្មែរក្រុមខ្មែរយើងដែលមានសមត្ថភាពដើម្បីបិទបាំងអ្វីដែលធ្វើខុសដើម្បីតតាំងអ្វីជាមួយអាយុចិនអ្វីដែលធ្វើខុសអ្វីដែលអ្នកឯងជំពាក់ជាសមងជាមួយអាយុចិនរួមគ្នាយើងអាចធ្វើបាននៅក្នុងកិច្ចការទាំងអស់នេះដែលមានខ្នងដែលអ្នកឯងឃើញស្រាប់ហើយអានឹងរឿងពិតប្រទេសពេកយើងយើងសូមផ្ដាំសូមទូចតែអ្នកបានញាក់ខ្លួនប្រាប់អាសែនដែរជួយតាំងទៅប្រាប់សម្ដេចមានខ្មែរយើងដើម្បីផ្លាស់ប្ដូរបានវាផ្លាស់ប្ដូររបបទៅសាធារណៈទេផ្លាស់ប្ដូររដ្ឋធម្មនុញ្ញព្រោះសប្តាហ៍ថ្ងៃទៅជិបសមងចំសងគឺមិនអាចដល់បានទេ ឮសូរទេណាស្គាល់ទេអ្នកណាហ្នឹងសិតតែអ្នកជួយបំរើលោកហ៊ុនសែនណា បាទអ្នកបំរើលោកហ៊ុនសែនហើយនៅក្នុងសម័យយួនយួនតាំងពីឆ្នាំ1939មកយួនគេបង្កើតអឺយួនគេបង្កើតនេះគេបង្កើតអាទ្រូប្រាស់2ណាដល់ឥឡូវហ្នឹងគេបង្កើតទ្រូប្រាស់2ដែរណាដូចម្ដេចទៅហៅថាទ្រូប្រាស់2គឺឲ្យតែមានការអីណាគឺមានអ្នកប្រឆាំងហើយអ្នកប្រឆាំងហ្នឹងគឺបំរើលោកហ៊ុនសែន30ឆ្នាំហើយបំរើតែលោកហ៊ុនសែនហ្នឹងតែបើឧបមាថាមានអ្នកដតីទៅបង្កើតរឿងអញ្ចឹងចឹងគឺច្បាស់ជាមិនយូរទេបើមិនសំរាំងស៊ីទេមូសុហួរហ្នឹងនឹងងាកកណុងមកបំផ្លាញហើយ។